ក្នុងរយៈពេល8ខែក្នុងឆ្នាំ2021គំរងវិនិយោគថ្មីថ្មីចំនួន93ដែលមានទោនវិនិយោគសរុបជាង2,500,000ដុល្លារអាមេរិកដែលផ្ដល់ឱកាសការងារជាង63,000កន្លែងដល់បុគ្គលិកកម្មករនិងប្រជាពលរដ្ឋត្រូវបានក្រុមប្រកាសអភិវឌ្ឍកម្ពុជាអនុម័តនេះបើតាមរបាយការណ៍ចេញផ្សាយដោយក្រុមប្រកាសអភិវឌ្ឍកម្ពុជា CDC ទំហំទោនវិនិយោគដែលក្រុមប្រកាសអភិវឌ្ឍកម្ពុជាបានអនុម័តតាមរបាយការណ៍ដដាបានដូចថា តម្លៃធំជាងគេគឺ1300លានដុល្លារអាមេរិកបានអនុម័តនៅខែមិថុនាជាង700លានដុល្លារអាមេរិកបានអនុម័តនៅខែកុម្ភៈនិងជាង140លានដុល្លារអាមេរិកបានអនុម័តនៅខែមិថុនារបាយការណ៍បានបញ្ជាក់ថាក្នុងចំណោមគម្រោងវិនិយោគទាំងអស់ភិកចរើនគឺជាគម្រោងវិនិយោគនៅក្នុងវិស័យវិញអ្នកផនកាដេសំលៀកបំពាក់កាបូបស្បែកជើងគ្រឿងមន្ដំអកិសនីតូចក្រោយយិនយុនរោងចក្រដំឡើងតូចក្រោយយិនយុនដាលដោយធម្មពលអកិសនីរោងចក្រផលិតអកិសនីដាលធម្មពលដោយព្រះតិតនិងឃៀងថ្ម រោងចក្រកែច្នៃផលិតផលកសិកម្មសន្តាគារនិងរោងចក្រផលិតផលប្រប្រាប់ផ្សេងៗទៀតដីឡែកទីតាំងដែលគម្រោងវិនិយោគវិញភ ieck ចរើតស្ថិតនៅរាជធានីភ្នំពេញខេត្តកណ្ដាលស្វាយរៀងប្រសេះអនុកំពង់ស្ពឺតាកែវកម្ពូតកំពង់ចាមកំពង់ធំនិងកំពង់ឆ្នាំង ជាការកាត់សម្គាល់គម្រោងវិនិយោគថ្មីថ្មីទាំងនេះលេចឡើងអមឡងទៅវិបត្តិជំងឺសកលដែលបាននឹងកំពុងយាយីពិភពលោករួមទាំងប្រទេសកម្ពុជាទោះបីជាបែបនេះក៏ដោយក៏គម្រោងវិនិយោគថ្មីនៅកម្ពុជាពីសំណាក់វិនិយោគិនទាំងក្នុងនិងក្រៅប្រទេសនៅតែមានជាហូរហែ